ហេតុអ្វីចេះតែកើតមានករណីពលស្រាជាបន្តបន្ទាប់បែបនេះនៅត្រឹមរយៈពេលតែប៉ុន្មានថ្ងៃសោះកម្ពុជាមានករណីប្រជាពលរដ្ឋរងគ្រោះដោយសារតែការទទួលទានស្រាជាបន្តបន្ទាប់កើតមាននៅក្នុងប្រទេសដែលអាជ្ញាធរនិងអ្នកជំនាញបាននឹងកំពុងតែធ្វើការស៊ើបអង្កេតនិងចាត់វិធានការតាមច្បាប់ជាបន្តបន្ទាប់ផងដែរការពលស្រាវាមិនមែនជារឿងថ្មីនៅកម្ពុជា ហើយកន្លងមកកម្ពុជាក៏ធ្លាប់មានករណីប្រជាពលរដ្ឋពលស្រាស្លាប់និងបានចូលទៅព្យាបាលដោយអ្នកខ្លះសង្គ្រោះបានតែជីវិតប៉ុន្តែត្រូវរស់នៅក្នុងពិការភាពរាប់សិបករណីបានកើតមានឡើងរួចមកហើយប៉ុន្តែមកទល់ពេលនេះនៅតែមានអ្នកដែលរងគ្រោះដល់ជីវិតដោយសារតែការទទួលទានស្រាហើយពលស្លាប់បែបនេះដដែលជាដដែលជាបន្តបន្ទាប់ថ្មីៗនេះពលគឺគិតត្រឹមខែឧសភាដែលមិនទាន់ដាច់ផងនោះ តាមការផ្សព្វផ្សាយរបស់បណ្ដាព័ត៌មាននៅក្នុងស្រុកបានដឹងថាករណីពលស្រាបានសម្លាប់ជីវិតពលរដ្ឋកម្ពុជាប្រមាណជាជាង20នាក់ដោយសារតែពួកគេលួចទិញស្រាសដែលលក់តាមភូមិមកទទួលទានមួយករណីគឺបានកើតឡើងនៅភូមិធ្នង់ឃុំឫស្សីស្រុកខាងកើតស្រុកកំពង់ត្រាចខេត្តកំពតករណីនេះបានកើតមានឡើងជាបន្តបន្ទាប់ចាប់តាំងពីថ្ងៃទី21ដល់22 ក្រោយពេលដែលមនុស្សមួយក្រុមជួបជុំគ្នាទទួលទានស្រានៅពេលដែលពួកគេបានចូលរួមបន់សពមួយដោយហេតុការណ៍នេះបានបង្កឲ្យមនុស្សស្លាប់ចំនួន9នាក់និងជាង30នាក់ទៀតកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យដោយឡែកមួយករណីទៀតបានកើតមានឡើងនៅភូមិតាស្គរឃុំសារិកាកែវស្រុកស្វាយអែមខេត្តកណ្ដាលក្រោយពេលដែលជនរងគ្រោះបានទៅចូលរួមបន់សពហើយទទួលទានស្រាសពផងកាលពីថ្ងៃទី10ខែឧសភា គិតចាប់តាំងពីថ្ងៃទី10ដល់ថ្ងៃទី15ខែឧសភាករណីពលស្រាសនៅទីតាំងនោះត្រូវបានគេដឹងថាបានសម្លាប់មនុស្សសរុបចំនួន11នាក់ក្រោយពេលដែលប្រជាពលរដ្ឋប្រមាណជា20នាក់បានលួចទិញស្រាយកមកផឹកកំដៅសពក្រោយពេលដែលកើតហេតុសមត្ថកិច្ចបានប្រមូលស្រាដែលលក់នៅក្នុងភូមិយកមកពិនិត្យឃើញថាគឺចំនួនបានរកឃើញសារធាតុមេតានុលលើសកម្រិតនៅក្នុងស្រាទាំងនោះការរកឃើញកម្រិតសារធាតុមេតានុលនៅក្នុងស្រាទាំងនេះ គឺកើតមានជាបន្តបន្ទាប់នៅក្នុងប្រទេសកម្ពុជាដូច្នេះសមត្តកិច្ចពាក់ព័ន្ធគួរតែចាត់វិធានការឲ្យកាន់តែខ្លាំងបន្តទៀតដើម្បីការពារនិងបង្ការគ្រោះថ្នាក់ដល់ជីវិតពលរដ្ឋមិនមែនកើតឡើងហើយចេះតែបណ្ដាត់បណ្ដោយឲ្យវាកើតឡើងជាបន្តបន្ទាប់ដដែលជាដដែលបែបនេះនោះទេអាជ្ញាធរជំនាញគ្រប់ស្ថាប័នគួរតែរួបរួមគ្នាដោះស្រាយបញ្ហានេះឲ្យបាន ដើម្បីលើកកម្ពស់សុវត្ថិភាពភេសជ្ជៈនិងចំណីអាហាររបស់ពលរដ្ឋមុនពេលដែលចែកចាយនៅលើទីផ្សារក្រៅពីនោះការអប់រំប្រជាពលរដ្ឋក៏ឲ្យយល់ដឹងអំពីគ្រោះថ្នាក់លើសុខភាពនិងជីវិតក៏គួរតែយកចិត្តទុកដាក់ផងដែរខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំឡេងនៃសេចក្តីពិត